តាំងពី 2003 ប៉ាកូនស្លាប់និយាយទៅតាំងពី2003ប៉ាកូនស្លាប់អត់ដែរដើរអត់ដែរទៅសោះ 22ឆ្នាំ អឺមែនអូយលឿនម៉ែកូន Oh my god. អូយ22ឆ្នាំអត់ស្គាល់ភ្នំតាម៉ៅដឹងប្រែប្រួលមិនទេកូនអើយ តើមានអ្នកមើលប្រមាណអ្នកដែលកំពុងតែខិតខំធ្វើការរកស៊ីដើម្បីចង់ឲ្យឪពុកម្ដាយរបស់ពួកយើងរស់នៅស្រួលមានសេចក្តីសុខតែបែរជាយើងគ្មានពេលសម្រាប់ពួកគាត់វិញពិតជាកោតសរសើរការដឹងគុណរបស់អ្នកទាំងអស់គ្នាតែយើងកុំភ្លេចថាតាមពិតក្រៅពីថកសម្បត្តិណាមានរឿងមួយទៀតដែលអាចធ្វើឲ្យពុកម៉ែយើងរស់ស្រួលមានក្តីសុខគឺពេលវេលាដែលពួកយើងអាចផ្ដល់ឲ្យគាត់ចំណាយពេលជាមួយគាត់ក៏អាចធ្វើឲ្យពួកគាត់មានក្តីសុខដែរ អ្នកនរគ្នានឹងឃើញវីដេអូនៅថ្ងៃ8មីនាហើយវីដេអូនេះខ្ញុំនឹងចំណាយពេលមួយថ្ងៃមួយម៉ាក់ខ្ញុំនឹងសួរម៉ាក់ថាគាត់ចង់ទៅខេត្តណាហើយខ្ញុំនាំគាត់ទៅខេត្តហ្នឹងអីដែលពិសេសគឺខ្ញុំមានបាច់ផ្កាទូចទូចៗនេះ5បាច់ជូនគាត់បានន័យថាអឺទុកឲ្យគាត់យកទៅជូននារីណាក៏បានដែរដែលគាត់ជួបហើយខ្ញុំនឹងសួរម៉ាក់ខ្ញុំថាគាត់ចង់យកណាគេទៅព្រោះយើងដើរលេងកន្លែងស្វាយស្វាយត្រូវតែមានមនុស្សជាទីស្រឡាញ់របស់គាត់ហើយអញ្ចឹងបើគាត់ចង់យកណាគេទៅយើងទៅយកអ្នកហ្នឹង okay, let's go, let's go. Hello ម៉ាក់ ដើរលេងអត់ឈប់កូនដាក់ម៉ៃម៉ាក់មួយម៉ាក់ចង់ទៅដើរលេងហ្នឹងណាតែខេតណា ខេត្តតាកែវ តកែវ ហឹម អញ្ចឹង ស្រុកកំណើត អូស្រុកកំណើតអញ្ចឹងខ្ញុំកូននាំម៉ាក់ទៅតកែវហើយកូនមានផ្កា5ទូចទូចនេះជូនម៉ាក់តែម៉ាក់អាចយកទៅជូនមនុស្សស្រីណាក៏បានដែលយើងជួបថ្ងៃហ្នឹង okay Okay. តែម៉ាក់ចង់យកណាគេទៅតកែវមួយអត់ ចៅចៅ ឆៅទៀត ហើយកូន ចឹងឥឡូវយើងដឹងទីតាំងយើងហើយហើយចេញទៅយកចៅគាត់ចឹងទៅយកចៅប្រុសគាត់ព្រោះផ្ទះនៅក្នុងបរិយមួយគ្នា រួចរាល់ហើយម៉ាក់ រួចរាល់ហើយតាទេ ម៉ាក់ម៉ាក់ឯងខានទៅភ្នំតាម៉ៅយូរប៉ុណ្ណាហើយ អូមែនតាកូនតាំងពីនិយាយ10ឆ្នាំជាងដឹង ប៉ុណ្ណាជា តាំងប៉ាកូនទៅបាត់មានណាជូន អឺឥឡូវចាំកូននាំម៉ាក់ទៅភ្នំតាម៉ៅ ហ្នឹងហើយ ហើយយើងទៅញ៉ាំបកង នៅតកែវ Let's go. គិតទៅប្រហែល10ណានឆ្នាំ អត់ទៅភ្នំតាម៉ៅ2000 តាំងពីប៉ា 2003 កូនស្លាប់និយាយទៅតាំងពី2003ប៉ាកូនស្លាប់អត់ដែរដើរអត់ដែរទៅសោះ 22ឆ្នាំ អឺមែនអូយលឿនម៉ែកូន Oh my god. អូយ22ឆ្នាំអត់ស្គាល់ភ្នំតាម៉ៅដឹងប្រែប្រួលមិនទេកូនអើយ ដំបងគិតថាវីដេអូនេះគឺថ្ងៃសិទ្ធិនារីមានតែនារីឯងមានណាដោយចៅសំណត់ចិត្តពីរនាក់មកហើយផ្កាទី1របស់ម៉ាក់ខ្ញុំគឺជូនទៅកូនស្រីរបស់គាត់គឺកូនស្រីទី2សំខាន់ឲ្យជូនផ្កាគឺពំនាំមួយពាក្យជូនពរឲ្យម៉ាក់ខ្ញុំមកហើយនេះមុខម្ចាស់ផ្កាទី1 ឥឡូវយើងទៅចាក់សាំងសិនបាទមុនជិះទៅខេត្តត្រូវចាក់សាំងឲ្យពេញពេញតែម្ដងខ្ញុំចាក់កាល់តិចណាគេចាក់កាល់តិចដូចខ្ញុំខ្លះបាទ មូលហេតុដែលខ្ញុំប្រើប្រេងឥន្ធនៈនៅកាល់តិចគឺដោយសារតែមានសារជាតិបន្ថែម Techron មានតែនៅក្នុងសាំង Silver Gold ហើយមាននៅក្នុងម៉ាស៊ូតទៀតហ៎ហើយសារជាតិ Techron គឺជួយសម្អាតម៉ាស៊ីនឡានយើងបានស្អាតល្អនិងផ្ដល់អត្ថប្រយោជន៍ធំធំជាច្រើនមើលខ្ញុំប្រាប់5យ៉ាងទី1ផ្ដល់ធម្មពលខ្លាំងជាងមុនទី2សន្សំសំចៃប្រេងឥន្ធនៈស៊ីប្រេងតិចនឹងឯងទី3ធ្វើឲ្យម៉ាស៊ីនយើងស្ទុះជាងមុនហើយការបំភាយឧស្ម័នគឺទាបទី4ជួយឲ្យម៉ាស៊ីនដំណើរការបានល្អទី5គឺបង្កើនទំនុកចិត្តយើងក្នុងពេលបើកបរហ្មងសំខាន់នៅការ៉ាស់កាតិចមានទាំង Star Mart មានទាំងកាហ្វេទៀតនិយាយទៅមានមកចប់ហ្មងតែនិយាយៗមកដល់ភ្នំតាម៉ៅបាត់មកដល់ឡានបងស្រីទី1ខ្ញុំក៏មកដល់ដែរគាត់មានកូនស្រី3អត់មួយទៀត4ល្មមប្រហើយផ្កាខ្ញុំអស់លីងអូយនេះសុទ្ធតែជាសំណប់ចិត្តរបស់ម៉ាក់ខ្ញុំឯណាក្តីសុខរបស់គាត់ដែរគឺជួបជុំគ្រួសារជួបជុំចៅគាត់អីចឹងទៅនេះជាបងស្រីទី1របស់ខ្ញុំ មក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 ថតមួយឡាម៉ាទៀត ចូលមកទាំងអស់ស្អាតទេស្អាតមកណាទៀត ស្អាត អ្នកនរគ្នាលឺម៉ាក់ខ្ញុំនិយាយអត់ថ្មិចបើថ្មិចបើ20ឆ្នាំជាងបាត់ពេលវេលាពិតជាដើរលឿនខ្លាំងអត់ចាំយើងទេហើយតាមបច្ចកម្មភាពបន្តិចបន្តួចពេលវេលាបន្តិចបន្តួចក៏យើងអាចបង្កើតនូវអនុស្សាវរីយ៍ដ៏ល្អជាមួយមនុស្សជាទីស្រឡាញ់របស់យើងបានដែរអញ្ចឹងកុំចាំអីព្រោះពេលវេលាក៏អត់ចាំយើងដែរអញ្ចឹងសង្ឃឹមថាពេលអ្នកទាំងអស់គ្នាមើលវីដេអូនេះហើយក៏ចាប់ផ្ដើមផ្ដល់ក្តីស្រឡាញ់ដោយធ្វើទង្វើតិចតួចនិងពេលវេលាសម្រាប់មនុស្សជាទីស្រឡាញ់របស់អ្នកទាំងអស់គ្នាហើយក្នុងវីដេអូនេះខ្ញុំក៏ឆ្លៀតឱកាសជូនពរដល់មនុស្សស្រីទាំងអស់ជាពិសេសអ្នកម្ដាយគ្រប់រូបដែលកំពុងតែខិតខំដើម្បីខ្លួនឯងក្រុមគ្រួសារកូនកូនជាទីស្រឡាញ់ដោយមិនដែលទាមទារអ្វីសោះសូមទទួលបាននូវក្តីស្រឡាញ់ការគោរពសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ចហើយសម្រាប់ខ្ញុំក៏មានការកលាបក្រហមមួយតងចុងក្រោយដែរដើម្បីយកទៅជូនបុគ្គលិកនារីដ៏ស្រស់ស្អាតនៅស្ថានីយ៍ប្រេងឥន្ធនៈកាតាច់ក៏សូមជូនពរអ្នកទស្សនាវីដេអូនេះដែរសូមឲ្យទទួលបានសេចក្តីសុខនិងសុខសុវត្ថិភាពគ្រប់ក្រុមគ្រួសារចឹងវីដេអូខ្ញុំមានប៉ុណ្្នឹងឯងតែមុនទៅពេញវិញគឺផ្លៃអត់បានទេកាហ្វេហើយខ្ញុំអត់ត្រូវការចាក់សាំងប្រេងឥន្ធនៈបន្ថែមទេព្រោះអស់តែបន្តិចហ្មងចឹងមានតែប៉ុណ្្នឹងឯងជំរាបលាអ្នកទាំងអស់គ្នា។